បាទជំរាបសួរអ្នកទាំងអស់គ្នានឹងថ្ងៃនេះខ្ញុំមាន airdrop ថ្មីមួយដែលចង់ចែកចំណែកទៅកាន់អ្នកទាំងអស់គ្នាគឺតាក់ទងជាមួយនឹង wallet web3 គឺនៅក្នុង Binance web3 របស់យើងអញ្ចឹងអ្នកទាំងអស់គ្នាគួរតែលេងជាមួយនឹង airdrop នៅក្នុង web3 កុំរំលងគ្នាយើងណាអូខេដោយសារតែវាបានលុយ 100% ហ្នឹងហើយអូខេអញ្ចឹងអ្នកទាំងអស់គ្នាចូលមកកាន់ channel របស់ខ្ញុំមកបាទនេះគឺជា channel Sachin TV បាទហើយអ្នកទាំងអស់គ្នានឹងឃើញខ្ញុំ pin link នៅខាងលើហ្នឹងហើយខ្ញុំ pin នៅខាងលើហ្នឹងនេះហើយ link វានេះគឺនេះអ្នកទាំងអស់គ្នាចូលមក copy link កន្លែងហ្នឹងមកបាទរីក copy link កន្លែងហ្នឹងហើយអ្នកទាំងអស់គ្នាចូលមកកាន់Binance បាទឥឡូវយើងចូលតាមធម្មតាយើងចូលមកកាន់ Binance បាទសម្រាប់ពេលនេះយើងអត់មាន wallet web3 គួរតែបង្កើត wallet web3 ឲ្យហើយទៅឬហើយអ្នកទាំងអស់គ្នាចូលមកកាន់ wallet កន្លែងនេះបាទចូលមកកាន់ wallet កន្លែងហ្នឹងហើយអ្នកទាំងអស់គ្នារើសពាក្យថា web3 កន្លែងនេះបាទអូខេហ្នឹងហើយអ្នកទាំងអស់គ្នាពេលដែលយើងចូលមកកាន់ wallet web3 ពេលយើងចូលមកកាន់ wallet web3 ហើយអ្នកទាំងអស់គ្នាធ្វើការចូលមកកាន់discover ចូលមកកាន់ discover ហើយអ្នកទាំងអស់គ្នាធ្វើការ copy link មិញហ្នឹងយើង paste link មិញហ្នឹងចូលមកបាទយើង paste link មិញហ្នឹងចូលមក paste link មិញចូលកន្លែងហ្នឹងមកបាទធ្វើការ paste link ហ្នឹងចូលហើយបាទយើងចុចបើកមកអូខេពេលយើង paste link ហ្នឹងចូលហើយគឺវានាំយើងទៅកាន់តម្រងមួយទៀតបាទនេះមកដល់តម្រងបែបនេះអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការចុច login វាមកហ្នឹងហើយ login វាកន្លែងនេះមកពេលដែលយើង login ហើយបាទអូខេពេលដែលយើង login ហើយយើងធ្វើការចុចសាញវាមកយើងសាញវាមកអូខេយើងសាញវាកន្លែងហ្នឹងមកអូខេបន្ទាប់ពីសាញហើយអ្នកទាំងអស់គ្នាអាចធ្វើការអស់មកខាងក្រោមបាទនេះគឺយើង claim កន្លែងនេះទទួលបាន10 point យើងធ្វើការ claim មួយមកអូខេយើង claim 10 pointបន្ទាប់មកទីកន្លែងនេះគឺគេឲ្យយើងដោះ quest យើងទទួលបាន5បាទដោះ quest ឲ្យទៅ follow Binance web3 គេទទួលបាន5ទៀតហើយជួញ Discord ទទួលបាន5ទៀតជួញទៅ Telegram ក្រុមរបស់វានេះគឺបាន5ទៀតអញ្ចឹងអ្នកគ្នាធ្វើតាមនឹងទៅអ្នកគ្នាចុចកន្លែង99នេះទៅគឺវានាំមកយើងទៅ follow ឬមកជួញហើយបន្ទាប់មកទីកន្លែងនេះគឺយើង claim daily check daily នេះអ្នកទាំងអស់គ្នាធ្វើការ claim យើង claim កន្លែងហ្នឹងមកពេលដែលយើងចុច claim គឺគេទាមទារ gas fee បាទគឺ BNB OP ចំនួន1សេនអញ្ចឹងអ្នកទាំងអស់គ្នាបើអត់មាន BNB OP នេះទេគឺ claim អត់បានទេអញ្ចឹងអ្នកទាំងអស់គ្នាត្រូវការដាក់លុយចូលទៅដើម្បី claim វាហើយអ្នកទាំងអស់គ្នាមិនបាច់ភ័យថាលុយដែលយើងដាក់ចូលនោះគឺវាទៅណាទេគឺវានៅតែជាលុយរបស់យើងនៅក្នុង wallet របស់យើងឯងអញ្ចឹងទៅទៀតខ្ញុំនឹងឲ្យអ្នកទាំងអស់គ្នាមើលអូខេអញ្ចឹងសម្រាប់គ្នាយើងអត់មានលុយនៅក្នុងហ្នឹងគឺអាចធ្វើការតាក់ទងមកខ្ញុំបានដើម្បីដាក់ចូលអញ្ចឹងណាហ្នឹងហើយបន្តិចទួយក៏ខ្ញុំដាក់ឲ្យដែរអូខេចុះយើងធ្វើការចុចអូខេមកនេះតែផាន់របស់យើងគឺសរុបបាន25ផាន់ផាន់របស់យើងសរុប25ផាន់ហ្នឹងហើយហើយអ្នកទាំងអស់គ្នាអាចធ្វើការដោះខ្វេះហានិតទៀតណានេះយើងថតឧទាហរណ៍យើងចុចរងមុនតែគឺវានាំយើងបាទនាំយើងចូលទៅកាន់wallet របស់យើងចឹងទៅចូលទៅកាន់កន្លែង claim ចឹងណាយើងចុចចឹងទៅគឺវាចូលនាំយើងកាន់កន្លែង claim របស់នេះអាខោខ្ញុំទៅតកើតមិញនេះថាវាជាប់ Twitter 2ផ្សេងគ្នាចឹងណាអូខេយ៉ានេះកន្លែងយើងចុចទៅ claim នេះណាយើងទៅ follow ឥឡូវយើងទៅ follow បងទៅនេះអានេះខ្ញុំជឿ Wi-Fi password ចូលចឹងអ្នកនេះ Wi-Fi password អិចបើយើងចូលទៅនេះចុច quest ដោះ quest តាមហ្នឹងណាអូខេអញ្ចឹងដល់ពេលយើងចង់ចូលលេងលើក្រោយគឺយើងធ្វើការចេញមកខាងក្រៅវិញបាទយើងចេញមកខាងក្រៅវិញបាទយើង clear តែម្ដងទៅយើងបើក Binance ម្ដងទៀតអូខេអូខេយើងចុចបើក Binance ម្ដងទៀតយើងសារក្រោយយើងមិនបាច់ចាំ copy link នឹងចូលយកទៅទេហ្នឹងហើយយើងបាច់ចាំ copy link នឹងចូលទៅទេយើងអាចធ្វើការចូលមកកាន់ web3 ហើយយើងបើកយកមកហើយសម្រាប់គ្នាយើងដែលអត់មាន link ណា
ហ្នឹងហើយសម្រាប់គ្នាយើងដាក់មាន link ធ្វើការ join មកកាន់ channel Telegram នេះមកខ្ញុំដាក់ link channel ហ្នឹងនៅខាងក្រោមណាគ្នានៅខាងក្រោមវីដេអូ YouTube ហ្នឹងនៅខាងក្រោមវីដេអូ description ហ្នឹងនេះគឺអ្នកនេះឃើញទេគឺខ្ញុំដាក់ឲ្យអ្នកនេះ join មកកាន់ channel ហ្នឹងណាចូលមកកាន់ channel ហ្នឹងហើយអ្នកទាំងអស់គ្នានឹងឃើញ link ដែលខ្ញុំ pin នៅខាងលើហ្នឹងអ្នកនេះចុចខាងលើហ្នឹងតែគឺឃើញ link ហ្នឹង copy link ហ្នឹងមកដើម្បីយកទៅបើកជាមួយនឹង wallet ជាមួយនឹងរបស់យើងអញ្ចឹងណាអូខេចូលមកខាង discover ហ្នឹងមកឲ្យអ្នកនេះបើកឡើងនេះមកយើងក៏យើងផាសចូលឡើងនឹងដូចខ្ញុំប្រាប់មុនហ្នឹងអូខេបន្តមកទៀតអ្នកទាំងអស់គ្នាដូចខ្ញុំនិយាយមិនចឹងតើអ្នកទាំងអស់គ្នាមាន OP BNB នេះខ្ញុំមានតែ19 សេនក៏ខ្ញុំអាចធ្វើការ claim បានដែរអញ្ចឹងអ្នកទាំងអស់គ្នាធ្វើការដាក់ប្រមាណក៏ដាក់ទៅបន្តិចតួចហ្នឹងយើងដាក់ដើម្បីតម្កល់ទេហើយលុយហ្នឹងគឺអត់មានទៅណាទេគឺនៅតែជារបស់យើងយើងអាចធ្វើការដកពីណាក៏បានដែរអញ្ចឹងណាអ្នកទាំងអស់គ្នាអូខេអញ្ចឹងវីដេអូហ្នឹងដូចជាមានតែប៉ុណ្្នឹងទេបើសិនជាមានចម្ងល់អីឆ្ងល់បន្ថែមទៀតអ្នកទាំងអស់គ្នាអាចធ្វើការjoin មកកាន់ channel channel Telegram របស់ខ្ញុំ Salching TV channel ហ្នឹងឬមួយក៏ដើម្បីសាកសួរនាំបន្ថែមនៅក្នុងក្រុមមួយនេះគ្នាយើងអញ្ចឹង link គឺខ្ញុំដាក់2ណា link ខ្ញុំដាក់2ដាក់ link ទៅកាន់ channel មួយ link ទៅកាន់ក្រុមនេះមួយអញ្ចឹងអ្នកនេះធ្វើការ join មកទាំង2ហ្នឹងមកណាអូខេអញ្ចឹងវីដេអូហ្នឹងដូចជាមានតែប៉ុណ្្នឹងទេ complete join មកកាន់ channel ទាំង2ហ្នឹងផងហ្នឹងហើយអាមួយក្រុមនេះអាចធ្វើការនិយាយគ្នាសាកសួរពីព័ត៌មានផ្សេងបានហ្នឹងហើយគ្នាយើងនេះគឺយើងសួរពីព័ត៌មានផ្សេងបានដោយសារតែខ្ញុំបិទប្រមាណថ្ងៃនេះក្រុមនេះគឺអត់មានការឆាតទេអូខេឥឡូវខ្ញុំសូមធ្វើការបើកក្រុមនឹងវិញទេដើម្បីអ្នកនេះឆាតសាកសួរពីព័ត៌មានផ្សេងនិងធ្វើការទិញលក់លុយដូចជា BNB ដូចជាអីចឹងតែអូខេអញ្ចឹងបើសិនអ្នកនេះចង់ដាក់លុយចូលទៅកាន់ Web3 របស់អ្នកទាំងអស់គ្នាអាចធ្វើការឆាតតំណមកកាន់ Telegram របស់ខ្ញុំបានហ្នឹងហើយដែលខ្ញុំធ្វើការឆាតនៅក្នុងនឹងជារៀងរាល់ថ្ងៃនេះគឺជា account របស់ខ្ញុំ account screen របស់ខ្ញុំហ្មងណាហ្នឹងហើយ Yeah អូខេអញ្ចឹងវីដេអូហ្នឹងដូចជាមានតែប៉ុណ្្នឹងទេមានចម្ងល់អី join មកកាន់ក្រុម Telegram ហ្នឹងមកហើយនឹងចូលទៅកាន់ channel ទៅបាយបាយទាំងអស់គ្នាជំរាបលាជួបគ្នានៅវីដេអូក្រោយបន្តទៀតអូខេហ្នឹងហើយអ្នកទាំងអស់គ្នាអញ្ចឹងដើម្បីចូលទៅយកជាមួយនឹង link ហើយនឹងឬមួយក៏ចូលទៅកាន់ channel Telegram ឬមួយក៏ក្រុម Telegram របស់ខ្ញុំអ្នកទាំងអស់គ្នាធ្វើការចុចនៅលើចំណងជើងនេះមកអ្នកទាំងអស់គ្នានឹងឃើញ link ពីរហ្នឹងនេះចូលទៅកាន់ក្រុម Telegram និងចូលទៅកាន់ channel Telegram អញ្ចឹងអ្នកទាំងគ្នាធ្វើការចូលទៅទាំងពីរទៅណាចូលទៅទាំងពីរទៅបាទមួយគឺជា channel Telegram ដើម្បីផ្ដល់ព័ត៌មានមួយទៀតគឺជាក្រុមដើម្បីសួរគ្នាហ្នឹងហើយសួរគ្នាឬមួយក៏ឆ្ងល់កន្លែងណាអីអាចធ្វើការសួរបានអញ្ចឹងខ្ញុំសូមការចុចចូលទៅកាន់ក្រុមមុនសិនហ្នឹងហើយអ្នកនេះចូលមកកាន់ក្រុមហើយអ្នកនេះធ្វើការ join នៅក្នុងក្រុមហ្នឹងមកនេះគឺជាក្រុមរបស់ខ្ញុំហ្នឹងហើយនេះគឺជាក្រុមហ្នឹងអូខេហើយមួយទៀតគឺនេះ channel អញ្ចឹងអ្នកនេះធ្វើការចូលមកកាន់ channel ហ្នឹងមកហើយធ្វើការ join មកដូចគ្នាមកអ្នកនេះនឹងឃើញខ្ញុំ pin link ហ្នឹងនៅខាងលើហ្នឹងហើយអ្នកនេះចូលអាចចូលទៅយក link ហ្នឹងបានដើម្បីចូលទៅលេងជាមួយនឹងអាត្រាប់ថ្មីនៅក្នុង Binance Web3 ហើយគ្នាយើងមួយទៀតសម្រាប់អ្នកដែលអត់ទាន់មានជាមួយនឹង Binance ឬមួយក៏អត់ទាន់មាន wallet Web3 អ្នកទាំងអស់គ្នានេះគឺខ្ញុំមានវីដេអូរបៀបបង្កើត wallet Web3 ដើម្បីរកលុយជាមួយនឹងអាហ្នឹងមកអញ្ចឹងចូលមកកាន់ channel YouTube ខ្ញុំមកគឺឃើញហើយណាហ្នឹងហើយគឺរបៀបបង្កើត wallet web3 ណាអូខេអញ្ចឹងវីដេអូនឹងមានប៉ុណ្្នឹងហើយបងប្អូនទាំងអស់គ្នាបាទអរគុណច្រើនសម្រាប់ការតាមដានទស្សនា